សាជាបន្តទៅទៀតនៅក្នុងសព្ពនាមដែលយើងបានសិក្សាមកចាប់មកដល់កតរៈកន្តមៈសព្ទដែលក្នុងនោះលោកគ្រូក៏បានបញ្យល់តាកតងដល់ការប្រើប្រាស់តាមន័យដែលប្រកាសក្នុងអដ្ឋកថាក្នុងដីកានិងវេយ្យាករណ៍ដែលព្រះអង្គគ្រប់ព្រះអង្គបានជ្រាបរួចមកហើយឥឡូវនេះគឺតាកតងជាមួយនឹងសັບទាំងនេះក្នុងរូបព្រះបាលីព្រះអង្គមានប្រើរូបជាសមាសគឺកតរៈហើយនិងកតមៈសັບប្រហែលដូច្នោះព្រះអង្គក៏កប៣សិក្សាតាមវិធីដែលព្រះអាចារ្យលោកណែនាំទុកដោយរូបដែលមិនអទេសៈជាអេខ្លះនិងជាអេខ្លះចំពោះបឋមាវិភពដែលនៅខាងចុងពេលដែលប្រកបរួចហើយតើសម្រេចទៅយ៉ាងណាហើយយ៉ាងណាហ្នឹងគឺព្រះអាចារ្យលោកបានណែនាំវិធីទុកប្រហែលដូច្នោះព្រះអង្គគ្រប់ព្រះអង្គក៏កប់បីជ្រាបបតិមេលីរបស់ក្រុមសัพท์ទាំងឡាយមានកតរៈនិងកតមៈសัพท์ដែលធ្វើជាសមាសជាមួយគ្នាហើយមានការទេសៈឬក៏ផ្លាស់ស្រៈយ៉ាងណាហ្នឹងគឺព្រះអង្គគ្រប់ព្រះអង្គក៏កប់បីជ្រាបតាមន័យដែលលោកពោលទុកហើយក្នុងគម្ពីរវេយ្យាករណ៍ហើយក៏ប្រើប្រាស់តាមន័យនោះឥឡូវនេះយើងចូលមកដល់កតរៈកតមៈសត្យបតិមាលាដែលប្រព្រឹត្តទៅក្នុងបងលឹងនៅក្នុងនេះសัพท์ទាំងនេះធ្វើជាសមាសគឺមកអំពីកតរៈសัพท์នាមហើយនិងកតមៈសัพท์នាមធ្វើជាសមាសចូលគ្នានៅក្នុងការដែលប្រកបជាសមាសចូលគ្នានេះគឺប្រព្រឹត្តទៅនៅក្នុងទវន្តសមាសតាមប្រក្រតីធម្មតានៅក្នុងទវន្តសមាសនេះគឺវាមាន2ទី1គឺមានរូបជានៅបងសកលឹងឯកវចនៈហើយនឹងមួយទៀតគឺមានរូបជាពហុវចនៈប្រព្រឹត្តទៅបានក្នុងលឹងទាំង3ក្នុងរូបទាំងនេះព្រះអង្គគ្រប់ព្រះអង្គដែលបានសិក្សារួចមកហើយក៏បានចេះហើយសមាសទាំងអស់នេះនោះកណានៅក្នុងនេះសូថាហេតុអ្វីបានជារូបបតិមាលារបស់កតរៈកតមៈសម្បលោកគ្រូក៏ប្រកបតែក្នុងពហុវចនៈហើយនៅក្នុងឯកវចនៈមិនក៏មិនប្រកបទុកមកផងតាមប្រក្រតីធម្មតាទ្វន្តៈនេះប្រសិនណាបើជាសមាហារៈទ្វន្តៈនោះគឺជាឈ្មោះរបស់អ្នកបងសកលឹងឯកវចនៈពាក្យថាសមាហារៈហ្នឹងណាប្រហែលដូច្នោះកាលណាបបដេសែនដោយដាក់
អ្នកនៅខាងដើមជាអសមាហារៈបបដិសេធភាពជានិពងសកលឹងឯកវចនៈហើយគឺបានន័យថាកាន់យករូបជានិពងសកលឹងពហុវចនៈអលឹងទាំង3ជាពហុវចនៈតទៅក៏ប៉ុន្តែព្រះអង្គគ្រប់ព្រះអង្គត្រូវជ្រាបថារូបដែលប្រកបទុកនៅក្នុងសមាហារៈគឺជារូបឯកវចនៈតែប៉ុណ្ណោះចឹងប្រកបប្រើបានតែវិភពខាងឯកវចនៈវិភពមិនអាចប្រើបានទាំងពីរវិភពទាំងពីរវចនៈទេឥឡូវនេះព្រះអង្គគ្រប់ព្រះអង្គទាំងឡាយនេះមិនតាក់ទងអីនឹងរឿងសមាសទេក៏ប៉ុន្តែដោយសារតែចែកបទមាលានេះគឺចែកជារូបឯកខាងពហុវចនៈទៅលោកគ្រូបច្ចៈប្រកេនតាមពិតទៅព្រះអង្គគ្រប់ព្រះអង្គធ្លាប់សិក្សាមកហើយណាអញ្ចឹងនៅក្នុងនេះការរូបឧទាហរណ៍ដែលលោកគ្រូបានតាំងទុកគឺតកតងជាមួយនឹងការទេសៈវិភពតែប៉ុណ្ណោះដែលនៅខាងចុងអញ្ចឹងរូបសមាសលោកគ្រូមិនចាំបាច់ត្រូវការចងពីព្រោះចាំដល់សមាសចាំបយលរបៀបអីហ្នឹងទាំងអស់ហ្នឹងទៅព្រះអង្គគ្រប់ព្រះអង្គក៏ដឹងណាឥឡូវនេះមិនចាំបាច់ត្រូវការធ្វើវកហៈពាក្យទាំងអស់ហ្នឹងទេអញ្ចឹងយកកត្តរៈហើយនិងកតមៈសັບមកប្រកបជាមួយនឹងយោវិភ័ណ្ឌអញ្ចឹងចំពោះយោវិភ័ណ្ឌដែលនៅខាងចុងសព្វនាមដែលមានអអសរជាទីបំផុតប្រព្រឹត្តទៅនៅក្នុងធន្តៈសមាសហ្នឹងគឺឲ្យអទេសៈយោបឋមាពហុវចនៈវិភ័ណ្ឌហ្នឹងជាអេបានខ្លះមិនមែនទាំងអស់ទេក្រៅពីនោះគឺរូបដោយពុរិសាតិកណៈអញ្ចឹងទៅអាហ្នឹងបើក្នុងប៉ងលឹងណាកណាអញ្ចឹងព្រះអង្គផាន់និមន្តអានមេរៀនហ្នឹងសិនមកចាំលោកគ្រូបយលកតរៈកតមៈកតមៈកតរៈកតមៈសត្យបត្យមិលាក្នុងពងលឹងបឋមាឯកវចនៈកតរៈកតមេកតរៈកតមាអលបណៈឯកវចនៈហេអោះច្រឡំសត្វថ្មីបឋមាពហុវចនៈកតរៈកតមេកតរៈកតមាអលបណៈពហុវចនៈហេកតរៈកតមេកតរៈកតមាទុតិយាពហុវចនៈកតរៈកតមេតតិយាពហុវចនៈកតរៈកតមេហេកតរៈកតមេភិចតុថៃឯកវចនៈកតរៈកតមានំបញ្ចមីឯកពហុវចនៈកតរៈកតមេហេកតរៈកតមេភិឆតថៃឯកវចនៈកតរៈឆតថៃពហុវចនៈកតរៈកតមានំសតមីពហុវចនៈកតរៈកតមេសុការមានរូបឧទាហរណ៍ក្នុងទវន្តសមាសថាកតរៈកតមៈនឹងយោបឋមាពហុវចនៈវិភ័ត្រព្រះមហាកិច្ចយនថេរៈទើពលសូត្រនេះថាបតថាយោយោវិភ័ត្រនឹងសូត្រថាសព្វនាមការតេបឋមោខាងចុងចាអករន្តសព្វនាមអយតេសយោបឋមាវិភ័ត្រជាអេរមែងប្រព្រឹត្តទៅក្នុងសូត្រនេះថាទវន្តិដ្ឋាវាយោរីយោវិភ័តបឋមោដែលជាបឋមាវិភ័តបរោខាងចុងសព្វនាមការតោចាអអសររបស់សព្វនាមទវន្តថាដែលតាំងនៅក្នុងទវន្តៈសមាសអេជាអេហតិរមែងមានវាខ្លះសូត្រនេះមានពីរបទគឺទវន្តថាមួយបទនិងវាមួយបទដោយការចែកបទដែលមានវិភ័តជាទីបំផុត
បទថាទ្វិនទិដ្ឋាជាអវៈធិនទេសៈនិងបទថាវាជាវិកបណ្ណដ្ឋនទេសៈពាក្យថាទ្វិនទិដ្ឋាប្រែថាតាំងនៅហើយក្នុងទ្វិនតៈសមាសដូចវិកហៈថាទ្វិនទេធិតោទ្វិនទិដ្ឋោអ្នកតាំងនៅហើយក្នុងទ្វិនតៈសមាសឈ្មោះថាទ្វិនទិដ្ឋាទ្វិនតៈនិងធិតៈក្នុងសតមីតពុរិសៈសមាសសូត្រនេះជាវិធីសូត្រពោលដោយវិភត្តាទេសៈវិធីគឺខាងចងចាក់អករន្តសัพพនាមសัพដែលតាំងនៅក្នុងទ្វិនតៈសមាសអយអទេសៈយោបដ្ឋមាវិភត្តជាអេអសបានខ្លះដូចឧទាហរណ៍ថាកតរចៈកតមោចាតិកតរកតមេកតរកតមាបុគ្គលផងបុគ្គលណាផងព្រោះហេតុនោះឈ្មោះថាកតរកតមេកតរកតមាកតរកតមាកតរៈនឹងចៈនឹងកតមៈនឹងចៈនឹងយោក្នុងឥតរិតរៈយោគៈទ្វន្ទៈសមាសគណាបងសាធុអញ្ចឹងនៅក្នុងសូត្រនេះគឺបងឃើញរូបរបស់សូត្រគឺមានប្រមាណ2បាត់គឺមានបាត់ថាទេអូឡងអូចោះនឹងដល់មើលតាអ្នកតាមមើលហ្នឹងក៏វិលភ្នែកហ៎នៅខាងលើទៀតមិនត្រូវហ្នឹងហើយមិនធ្វើអានោះវាឲ្យវាជាប់គ្នាអត់មួយណាកណានៅក្នុងនេះគឺសូត្រដែលព្រះអាចារ្យលោកសំដែងគឺទ្វន្តតថាវានៅក្នុងសូត្រនេះគឺត្រូវនាំបទថាយោមកប្រកបទុកហើយនឹងនាំបទថានាំសូត្រថាសัพพនាមការតេបដ្ឋមោនឹងយកមកប្រកបប្រហែលដូច្នោះទៅមានសេចក្តីថាខាងចុងចាអអសររបស់សัพพនាមដែលតាំងក្នុងទ្វន្ទៈសមាសនឹងឲ្យអទេសៈយោវិភ័តនឹងឯងជាអេបានខ្លះត្រង់អទេសៈយោជាអេបានខ្លះនឹងគឺមិនបដិសេធនៅរូបរបស់យោវិភ័តដែលទេសៈជាអាណាគុណសាស្ត្រីគឺរូបដែលយោវិភ័តខាងចុងអករន្តពុលង្កៈហ្នឹងគឺអទេសៈជាអាប៉ុន្តែដល់វិធីរបស់សัพพនាមគឺឲ្យអទេសៈជាអេប៉ុន្តែដល់ពេលសัพพនាមហ្នឹងតាំងនៅក្នុងទ្វន្ទៈសមាសអញ្ចឹងឲ្យអទេសៈជាអេបានខ្លះមិនដាច់ខាទេណាមិនដូចយើងសិក្សាអំពីខាងដើមនៅក្នុងបទៈមាលារបស់សัพพៈរបស់យៈអីជាដើមហ្នឹងគឺអត់ទេណាអញ្ចឹងនៅក្នុងសូត្រនេះគឺមាន2បទគឺទ្វន្ទតថាមួយបទនិងវាមួយបទបងរលោះខាងក្រោមទៀតនៅក្នុងហ្នឹងគឺបទថាទ្វន្ទតថានេះគឺជាបទដែលប្រកបដោយបញ្ចមីវិភ័ណ្ឌដែលយើងហៅថាអវធិនិទេសៈណាហើយបទថាវាគឺជាវិកបណ្ណដ្ឋនិទេសៈជាបទសំដែងនៅអត្តមិនពិតប្រកបនៅក្នុងពាក្យថាទ្វន្ទតថាទ្វន្ទតថាហ្នឹងគឺប្រែថាតាំងនៅក្នុងទ្វន្ទៈសមាសណាក្នុងនេះលោកគ្រូចងជាទ្វន្ទេធិតោទ្វន្ទតថោហើយព្រះអង្គយកមកប្រកបជាមួយនឹងវិភ័តទៅណា
ដល់បញ្ចមីហ្នឹងទ្វន្តតថាទ្វន្តតមហាទ្វន្តស្មាណាទ្វន្តតមហាហ្នឹងគឺយើងអតេសៈស្មាវិភពជាមហាអង្គអានោះនៅក្នុងហ្នឹងបើព្រះអង្គចងមកបែបទៀតចងជាកតន្តសមាសក៏ចងបានបណ្ដាលោកគ្រូចងបែបនេះបើតាមដីកាខ្លះលោកចងបែបហ្នឹងកណាអញ្ចឹងនៅក្នុងសូត្រនេះគឺជាវិធិសូត្រពោលដោយវិភតតាទេសៈវិធិគឺខាងចំចាអករន្តសព្វនាមហ្នឹងដែលតាំងនៅក្នុងធន្តៈសមាសឲ្យព្រះអង្គអទេសៈយោផុតជាអេអសបានខ្លះណាអទេសៈជាអេហ្នឹងគឺកន្លែងនេះគឺកតរៈសព្ទនិងកតមៈសព្ទបំរុងចូលគ្នាជាសមាសអូអញ្ចឹងកន្លែងនេះបើប្រកបរូបតាមសមាសវាវែងណាគឺព្រះអង្គត្រូវប្រកបរូបឲ្យបានជាកតរៈហើយនិងកតមៈហ្នឹងបានជាកតរោកតមោហើយយើងលុបវិផតខាងចុងចាញ់ទៅបន្តមកទៀតធ្វើរូបទាំងពីរហ្នឹងឲ្យតាំងនៅក្នុងភាពជាប្រក្រតីគឺកតរៈកតមៈហើយនឹងចាក់ហ្នឹងបន្តមកទៀតព្រះអង្គលុបចាក់នឹងចាញ់ណាពុទ្ធដ្ឋានៈមបយោគោបយោគៈតោហ្នឹងគឺលុបចោលប៉ុន្តែបើលុបដោយសັບថាទេសੰងនៅក្នុងសោថាទេសੰងវិផតតាណੰលោបាចៈហ្នឹងគឺបានបន្តមកលោកគ្រូបំប្រួយកតរៈនិងកតមៈហ្នឹងបំប្រួយអត្តហើយនឹងសັບចូលគ្នាដោយជាសមាសដោយសោថានាមានੰសមាសោយុត្តតថោហ្នឹងគឺវាមានអត្តសម្ព័ន្ធគ្នាណាប៉ុន្តែសមាសនេះវាអត់សម្ព័ន្ធទេព្រះអង្គអញ្ចឹងតើតែប្រើយោគៈវិភាកណានាមានੰសមាសោនឹងប្រើនាមានੰសមាសោយុត្តតថោទាំងមូលមិនបានណាហ្នឹងព្រះអង្គគ្រប់ព្រះអង្គលោកគ្រូគ្រាន់តែបង្ហាញទេណាប៉ុន្តែពេលដែលរៀនដល់សមាសទៅត្រូវចោះវិផតកតរៈសាមចៈសាមកតមៈសាមនឹងចោះទាំងអស់ហើយបានតាំងបត់ណាក្នុងវកហៈថាកតរោចៈកតមោចៈឲ្យទៅអានឹងចាំរៀនដល់សមាសកੰណាយើងនឹងបានចេះរឿងអស់នឹងបានច្រើនថែមទៀតពីលើអ្វីដែលយើងបានចេះហើយបានណាចេះច្រើនហើយក៏មិនសូវបានទទួលផលពីការរៀនហ្នឹងណាប៉ុន្តែដូចជាបានរំលឹកឥឡូវហ្នឹងសម្រាប់រូបទៅជាកតរៈកតមៈចុះណាហើយកតរៈកតមៈនេះពេលដែលប្រកបជាមួយនឹងយោណាប្រកបជាមួយនឹងយោខាងចុងហ្នឹងគឺឲ្យអតេសៈយោនឹងឯងទៅជាអេប៉ុន្តែព្រះអង្គគ្រប់ព្រះអង្គដឹងហើយយើងមានអអសនៅខាងចុងព្រះអង្គគ្រប់ព្រះអង្គត្រូវលុបអអសរបស់អ្នកអសចេញណាដោយសោថាសរៈលោបោមានទេសៈបច្ចយាតិមហិសរៈលោបេតុបកតិទៅហើយនាំអ្នកអសដែលគ្មានអអសនឹងនៅជាមួយនឹងទៅប្រកបជាមួយនឹងអេអសសម្រាប់រូបជាកតរៈកតមេទៅណាហើយអទេសៈយោជាអេហ្នឹងគឺប្រើសោហ្នឹងណាអញ្ចឹងមិនមានអ្វីច្រើនទេនៅក្នុងទីនេះគឺព្រះអង្គគ្រប់ព្រះអង្គអាចនឹងអទេសៈយោទៅជាអេ
នៅក្នុងធន្តសមាសហ្នឹងតាមប្រភេទហ្នឹងរបស់សព្វនាមហ្នឹងមួយទៀតបើព្រះអង្គអទេសៈជាអាគឺព្រះអង្គគ្រប់ព្រះអង្គត្រូវប្រើវាសព្ទណាកាលវាសព្ទបដិសេធនៅភាពជាអេរបស់យោវិផត្តខាងចុងសព្វនាមដែលជាអអសតាំងនៅក្នុងធន្តសមាសអញ្ចឹងភាពជាអារបស់យោវិផត្តហ្នឹងរមែងប្រព្រឹត្តទៅបានណាសោណាប្រងផានអតេសយោវិផត្តជាអាសោណាសពយោនីនមេអេតណាណាអញ្ចឹងសម្រាប់ថាចេះហើយយល់ណាអញ្ចឹងទៅមួយទៀតបងអឡៃដើមមែនអូសួរដល់ទៅក្រានទៀតអត់រលបងផានចំអត់ជំនាញដូចបងថ្មីសោះណាកណានិមន្តអានមេរៀនមកសព្ទថាពពកក្នុងឋានៈជាសព្ពនាមប្រើសម្រាប់កំណត់ទិសជាដើមដោយលោកសំដែងទុកថាពពាទិយោទិសាទិទិសាទិវវត្តថាអ្នកវចណោសព្ទទាំងឡាយមានពពាជាដើមជាសព្ទពលនៃការកំណត់នៅទិសជាដើមសព្ទដែលត្រូវអតិក្នុងបទថាពពាទិយោពលរួបរមទុកមាន5សព្ទគឺ1បរៈទិសខាងលិចខាងក្រោយ2អបរៈទិសខាងលិចខាងក្រោយ3តេខណៈទិសខាងត្បូងខាងស្ដាំអតរៈទិសខាងជើងខាងលើ5អធរៈទិសខាងក្រមខាងក្រមចំណែកអតិស័ព្ទក្នុងបទថាតិសាវវត្តាអ្នកវចណោជាស័ព្ទពលរួបរួមដល់កាលនិងទីកន្លែងដូចឧទាហរណ៍ថាពពោកាឡោកាលខាងដើមកាលដំបូងពពាំងឋានังទីខាងមុខតាមមតិសតនីទេពតៈមេលាសំដែងថាពពៈបរៈទេខណៈអតរៈអញ្ញស័ព្ទប្រើក្នុងឋានៈពីរប្រការគឺសុទ្ធនាមនិងសពនាមដោយសង្ឃគាថាសំដែងទុកថាអញ្ញសតោពពៈសតោទេខណោទេខណោចតរោបរោសពនាមមេសុកេយហន្តិអសពនាមមិកេសុពេសព្ទថាអញ្ញពពៈតេខណៈអតរៈនិងបរៈសំដែងរមែងត្រូវបណ្ឌិតកាន់យកក្នុងឋានៈជាសព្ពនាមនិងមិនមែនជាសព្ពនាមពពៈសព្ទជាសុទ្ធនាមមានអត្ថពីរប្រការគឺទឹកផ្ទុះប្រធានពពៈសព្ទជាសព្ពនាមមានអត្ថពីរប្រការគឺទឹះខាងកើតកាលមុនកន្លែងមុនដូចជាពពាទិសាទឹះខាងកើតពពោកាឡោកាលដំបូងកាលមុនពពាំងឋានังស្ថានទីដំបូងកន្លែងមុនបរៈស័ព្ទជាសុទ្ធនាមប្រើក្នុងអត្ថពីរប្រការគឺសត្រូវប្រសើរបរៈស័ព្ទសព្ទបរៈស័ព្ទសព្ពនាមប្រើក្នុងអត្ថពីរប្រការគឺទិសខាងលិចខាងក្រោយតេខណៈស័ព្ទជាសព្ពនាមប្រើក្នុងអត្ថពីរប្រការគឺទិសខាងត្បូងខាងស្ដាំតេខណៈស័ព្ទជាសុទ្ធនាមប្រើក្នុងអត្ថាទេខណាការអោយទៀន
អត្តរស័ព្ទជាសព្វនាមប្រើក្នុងអត្ថាទិសខាងជើងខាងលើអត្តរស័ព្ទជាសន្ធិនាមប្រើក្នុងអត្ថ3ប្រការគឺប្រសើរចម្លើយសម្ពុតដណ្ដប់អញ្ញស័ព្ទជាសព្វនាមប្រើក្នុងអត្ថាដតីអញ្ញស័ព្ទជាសន្ធិនាមប្រើក្នុងអត្ថាអរហត្តផលកណាបងបងផ្ដាច់អនុស្សផ្ដាច់ក៏មកវារត់លើចុះកណាក៏មកបង្ហោងធំវិញអត់ចិត្តខុសណាអាហ្នឹងឲ្យចិត្តវាកណាឥឡូវវិធីរបស់សព្វនាមដែលតាក់ទងជាមួយនឹងបងរលតខាងលើបន្តិចទៀតតាកតងជាមួយនឹងការអទេសយោវិផ័នខាងចង់សព្វនាមដែលប្រព្រឹត្តទៅនៅក្នុងទវន្តៈសមាសនេះមានការអទេសជាអេហ្នឹងបានខ្លះគឺលោកពោលទុកប៉ុណ្ណឹងបន្តបន្តទៅនេះគឺយើងនិយាយអំពីសព្វនាមដតីទៀតដូចជាពពៈអបរៈតក្ខណៈឧត្តរៈអីជាដើមហ្នឹងនៅក្នុងនេះគឺពេលដែលប្រើជាសព្វនាមសព្វទាំងអស់នេះតាមមតិរបស់គម្ពីរសត្តនីតិបត្យមាលាលោកថាសព្វនេះមានឋានៈ2ឋានៈជាសន្ធិនាមផងឋានៈជាសព្វនាមផងដូចជាពពៈអញ្ចឹងបើសិនណាជាយើងប្រើនៅក្នុងឋានៈសព្វនាមគឺសម្ដែងអត្តបានដល់ការកំណត់នៅទិសជាដើមណាហើយបាសនាជាសន្ធិនាមយើងប្រែថាដំបងខាងដើមអីហ្នឹងតាមសំគូអញ្ចឹងទៅណាអញ្ចឹងនៅក្នុងនេះគឺសัพท์ដែលលោកលើកឡើងនៅក្នុងទីនេះគឺព្រះចាលោកសំដែងថាពពាតយោតិសាតិវវដ្ឋានវចនោគឺសព្ទទាំងឡាយមានពពពៈសព្ទជាដើមនៅក្នុងនេះគឺមកអំពីពពពាតិនិងយោវិផ័តពហុវចនៈដែលអតិសព្ទក្នុងសូត្រនេះពោលរូបរួមដល់សព្ទដែលនៅសល់ចំនួន5សព្ទមានអបរៈបរៈតក្ខិណៈឧត្តរៈអធិរៈកណាការប្រកបសັບទុកបែបនេះគេហៅថាអតិបេយាលណីគឺលោកប្រើដោយបេយាលណីគឺប្រជាប្រភេទអតិបេយាលៈពីព្រោះប្រើអតិសັບដើម្បីពោរូបរួមដល់សັບដែលមិនបានពោលទុកក្នុងទីនោះអញ្ចឹងនៅក្នុងនេះគឺប្រសិនណាបើប្រើជាសព្វនាមគឺតាក់ទងដល់ឋានៈរបស់សព្វហ្នឹងគឺយើងត្រូវប្រើតាមអត្ថហ្នឹងឧទាហរណ៍ដូចជាបរៈទិសខាងលិចឬក៏ខាងក្រោយណាអបរៈក៏ទិសខាងលិចដែរឬក៏ខាងក្រោយសព្វពីរហ្នឹងអាចដូចគ្នាតក្ខិណៈទិសខាងត្បូងឬក៏ខាងស្ដាំដៃ